ម្រាបសួរចាស់យូរីបងថ្មីថារំជួយចឹងដៃចង់រំចង់ចាក់បបានមកហើយចង់គៀងកុំខ្មាស់ហើយបបានមកចាក់មិនដឹងល្អមិនទេលោកមកខាងនោះចង់ចាក់មិនដែរមកកលែងនេះ